ប្រវត្តិនៃសង្គ្រាមដ៏ធំមួយនៅក្នុងប្រវត្តិសាស្ត្ររវាងអាណាចក្រក្រិចនិងអាណាចក្រពែតនៅក្នុងវីដេអូមុនលោកអ្នកបានជ្រាបមកហើយអំពីប្រវត្តិរបស់អាណាចក្រក្រិចក៏ដូចជាការកានឡើងនិងការធ្លាក់ចុះនៃអាណាចក្រមួយនេះរីឯនៅក្នុងវីដេអូនេះយើងនឹងបន្តសាច់រឿងបន្តិចពាក់ព័ន្ធជាមួយនឹងអាណាចក្រមួយនេះដោយសិក្សាទៅលើការប្រយុទ្ធគ្នារវាងអាណាចក្រក្រិចនិងអាណាចក្រពែតដែលជាសង្គ្រាមមួយដ៏សំខាន់នៅក្នុងប្រវត្តិសាស្ត្រតើសង្គ្រាមនេះសំខាន់យ៉ាងដូចម្ដេចសូមអញ្ជើញទស្សនាជាបន្តដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BZ-Visor នៅប្រហែលជា600ឆ្នាំមុនគ្រិស្តសករាជមនុស្សបានប្រមូលផ្តុំគ្នាបង្កើតជារដ្ឋនិងអរិយធម៌ធំធំនៅអេស៊ីបតំបន់មេសូពូតាមីឥណ្ឌានិងចិនព្រមទាំងនៅតាមតំបន់ដែលជាប់ជាមួយនឹងសមុទ្រមេឌីទែរ៉ាណេនៅតំបន់អឺរ៉ុបក្រោយមកគេឃើញមានអាណាចក្រមួយទៀតបានលេចធ្លោឡើងនៅក្នុងតំបន់ក្បែរឈូងសមុទ្រពែកត្រង់ប្រទេសអ៊ីរ៉ង់បច្ចុប្បន្ននោះគឺអាណាចក្រពែកអាណាចក្រពែកដែលមានជំនាញខាងតបសេះយ៉ាងខ្លាំងក្លានៅក្នុងសម័យកាលនោះក្រោមការដឹកនាំរបស់អធិរាជសៃរ៉ុសអាណាចក្រពែកបានវាទីពង្រីកទឹកដីរបស់ខ្លួនដោយបានវាយកាន់កាប់រដ្ឋដែលឋិតនៅជិតខាងក្នុងនោះក៏រួមមានទាំងអាណាចក្របាប៊ីឡូននៅតំបន់មេសូពូតាមីផងដែរកត្រឹមឆ្នាំ500មុនគ្រិស្តសករាជមេសូពូតាមីអេស៊ីបឥណ្ឌាព្រមទាំងតំបន់អាស៊ីកណ្ដាលនិងមួយផ្នែកនៃតំបន់មេឌីទែរ៉ាណេត្រូវធ្លាក់ក្រោមការកាន់កាប់របស់អាណាចក្រពែកប៉ុន្តែអធិរាជពែកមិនសុខចិត្តបញ្ចប់ការពង្រីកទឹកដីរបស់ខ្លួននៅត្រឹមនេះទេនៅឆ្នាំ499មុនគ្រិស្តសករាជក្រោមការដឹកនាំរបស់អធិរាជដារីយុសអាណាចក្រពែកដែលដណ្ដើមកាន់កាប់កងទ័ពជើងទឹករបស់លីបង់ពលគឺជនជាតិហ្វីនីស៊ីក៏បានបញ្ជូនទូកចម្បាំងនិងទាហានរបស់ខ្លួនទៅវាយលុកចូលកាន់កាប់ប្រទេសក្រិចទៀតផងក៏ប៉ុន្តែកងទ័ពពែកត្រូវបានកងទ័ពរបស់ក្រិចវាយបំបាក់នៅប្រមាណជា40គីឡូម៉ែត្រពីបរិយាតែននៅត្រង់កន្លែងមួយដែលគេឲ្យឈ្មោះថាម៉ារ៉ាតុងពាក់ព័ន្ធជាមួយនឹងសមរភូមិនៅម៉ារ៉ាតុងនេះមានដំណើររឿងមួយដែលគេបាននិទានតៗគ្នាមកថាក្រោយពីកងទ័ពរបស់ក្រិចបានបង្ក្រាបកងទ័ពរបស់ពែកអ្នកនាំសារក្រិចម្នាក់បានរត់ពីម៉ារ៉ាតុងដោយឥតឈប់ដើម្បីនាំដំណឹងល្អនេះទៅប្រាប់រដ្ឋាភិបាលនៅក្រុងអាតែននៅពេលទៅដល់អាតែនភ្លាមដោយមានការនឿយហត់ខ្លាំងពេកអ្នកនាំសាររូបនោះបាននិយាយតែមួយម៉ាត់ថាយើងឈ្នះហើយបន្ទាប់មកក៏ដួលសន្លប់បាត់ទៅទៅតាមដំណើររឿងនេះហើយបានជាគេដាក់ឈ្មោះកីឡារត់ចម្ងាយមួយប្រភេទនៅក្នុងការប្រកួតកីឡាអូឡ িম্প ិកសម័យបច្ចុប្បន្នថាកីឡារត់ម៉ារ៉ាតុងក្រោយពីបរាជ័យនៅម៉ារ៉ាតុងអាណាចក្រពែកមិនអស់ចិត្តក៏បានលើកកងទ័ពដ៏ធំមហិមាមកវាយលុកក្រិចសាជាថ្មីសង្គ្រាមរវាងពែកនិងក្រិចបានអស់បន្លាយពេលរហូតដល់ទៅប្រមាណជាកន្លះសតវត្សក៏ប៉ុន្តែនៅចុងបំផុតទៅគឺកងទ័ពពែកដែលមានចំនួនយ៉ាងច្រើនសន្ធឹកសន្ធាប់នៅតែបរាជ័យដដែលដោយមិនអាចកាន់កាប់ប្រទេសក្រិចបានតាមការពិតទៅនៅក្នុងចំណោមទាហានដែលអាណាចក្រពែកបានបញ្ជូនឲ្យទៅធ្វើសង្គ្រាមនៅក្រិចមានមួយផ្នែកធំមិនមែនជាទាហានរបស់ពែកនោះទេប៉ុន្តែគឺជាទាហានដែលមានប្រភពចេញពីរដ្ឋដែលស្ថិតនៅក្រោមការទ្រតារបស់អាណាចក្រពែកទាហានទាំងអស់នោះមិនមានទឹកចិត្តនៅក្នុងការច្បាំងតទល់ជាមួយនឹងទាហានក្រិចនោះទេពីព្រោះវាមិនមែនជាសង្គ្រាមដើម្បីផលប្រយោជន៍របស់ពួកគេក៏ប៉ុន្តែគឺជាសង្គ្រាមដើម្បីគេឈ្មោះរបស់អាណាចក្រពែកតែប៉ុណ្ណោះផ្ទុយទៅវិញទាហានក្រិចច្បាំងតទល់ជាមួយនឹងទាហានពែកនៅក្នុងស្មារតីស្នេហាជាតិនិងបដិបដាច់បំផុតនៅក្នុងការការពារសេរីភាពនិងឯករាជ្យភាពរបស់ខ្លួន
ពីការត្រួតត្រារបស់បរទេសបុរីទាំងអស់របស់ក្រិចដែលខ្លះគឺជាសត្រូវនឹងគ្នាផងនោះក៏សុកចិត្តទុកគំនុំមួយឡែកសិនដោយងាកមកពួតដៃគ្នាដើម្បីប្រយុទ្ធតទល់ជាមួយនឹងកងទ័ពបរទេសគឺកងទ័ពរបស់អាណាចក្រពែកអាណាចក្រពែកដែលជាមហាអំណាចធ្លាប់វាបង្ក្រាបកងទ័ពធំធំហើយត្រួតត្រាទឹកដីចាប់ពីឥណ្ឌាមេសូពូតាមីរហូតដល់អេស៊ីបក៏ប៉ុន្តែបើជាបរាជ័យនៅចំពោះមុខបរិយតូចតូចប្រមាណរដ្ឋរបស់ក្រិចទៅវិញក្រោយពីទទួលជ័យជំនះលើកងទ័ពរបស់អាណាចក្រពែកអាតែនដែលជាបរិយដ៏សំខាន់មួយរបស់ក្រិចបានស្គាល់នូវភាពរុងរឿងមានកេរ្តិ៍ឈ្មោះល្បីល្បាញហើយបានពង្រីកឥទ្ធិពលនៃវប្បធម៌របស់ខ្លួនទៅកាន់បរិយផ្សេងៗទៀតរបស់ក្រិចក៏ដូចជាទៅកាន់រដ្ឋផ្សេងទៀតនៅក្បែរខាងផងដែរអាតែនគឺជាអ្នកបង្កើតរបបដឹកនាំបែបប្រជាធិបតេយ្យជាលើកដំបូងគេនៅក្នុងប្រវត្តិសាស្ត្របុរាអាតែនដែលមានអាយុកាលចាប់ពី18ឆ្នាំឡើងទៅមានសិទ្ធិចូលរួមប្រជុំដើម្បីជ្រើសរើសសមាជិកសភាហើយសមាជិកសភាគឺជាអ្នកជ្រើសសមាជិករដ្ឋាភិបាលនេះគឺជាដំណើរការប្រជាធិបតេយ្យមួយដែលបានបន្សល់ទុករហូតមកទល់នឹងពេលបច្ចុប្បន្ននៅក្រិចសម័យបុរាណយុវជនទទួលបានការអប់រំយ៉ាងទូលំទូលាយពលរដ្ឋក្រិចភ័យច្រើនចេះអាននិងចេះសរសេរពួកគេចូលចិត្តជជែកគ្នាចែកចាយនិងផ្លាស់ប្ដូរគំនិតគ្នាទៅវិញទៅមកគឺក្រិចនេះឯងដែលជាអ្នកដោះគំនិតបង្កើតសិល្បៈល្ខោននិងទស្សនវិជ្ជាលោកសូក្រាតដែលជាទស្សនវិទូត្រូវបានគេស្គាល់គ្រប់គ្នានៅទូទាំងពិភពលោករហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏ជាបុរាណរបស់ក្រិចដែរក្រៅពីសូក្រាតនៅមានទស្សនវិទូល្បីៗផ្សេងទៀតដូចជាប្លាតុងនិងអារីស្តូតជាដើមក៏សតតែជាជនជាតិក្រិចក្រៅពីប្រជាធិបតេយ្យនិងទស្សនវិជ្ជាក្រិចក៏បានបង្កើតគំនិតថ្មីៗជាច្រើនផ្សេងទៀតដែលបានសល់ទុកជាកេរមរតកសម្រាប់មនុស្សជាតិរហូតមកទល់នឹងពេលបច្ចុប្បន្នទ្រឹស្ដីបទគណិតវិទ្យាជាច្រើនមានប្រភពចេញពីក្រិចហើយដែលគេនៅតែបន្តយកមកបង្រៀននៅតាមសាលាទូទាំងពិភពលោកនេះដូចជាពីតាកើតាឡេសអាស៊ីម៉េតសុទ្ធសឹងតែជាជនជាក្រិចសូមរំលឹកឡើងវិញថាកាលពីប្រមាណជិត 2,500 ឆ្នាំមុនរដ្ឋបរិសុទ្ធរបស់ក្រិចម្នាក់ដែលមានឈ្មោះថាពីរីក្លេសបានថ្លែងនៅក្នុងសន្ទរកថារបស់ខ្លួនថារបបនយោបាយរបស់យើងគឺជាគំរូដល់អ្នកដទៃសម្រាប់ប្រទេសរបស់យើងរដ្ឋធ្វើការដើម្បីផលប្រយោជន៍របស់មនុស្សភាគច្រើនមិនមែនសម្រាប់ផលប្រយោជន៍របស់មនុស្សមួយក្រាបតូចនោះទេដូច្នេះហើយបានជាយើងហៅរបបនយោបាយនេះថាជារបបប្រជាធិបតេយ្យប្រជាជនទាំងអស់មានសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់គឺច្បាប់ជាអ្នកការពារជនទន់ខ្សោយជាការពិតណាស់អ្វីៗមិនអាចថិតថេរនៅជាអមតៈបានទេនៅថ្ងៃណាមួយប្រជាជាតិរបស់យើងនឹងត្រូវធ្លាក់ចុះទន់ខ្សោយក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយមនុស្សចំនួនក្រោយដែលរស់នៅក្នុងសម័យកាលរាប់សតវត្សទៅថ្ងៃអនាគតអាចនឹងនិយាយអំពីពួកយើងថាគឺជាអ្នកដែលបានបង្កើតបុរីដ៏ល្បីល្បាញនិងប្រកបដោយសុភមង្គលបំផុតជិត25សតវត្សក្រោយមកយើងអាចនិយាយបានថាអ្វីដែលរដ្ឋបរិសុទ្ធរបស់ក្រិចពីរីក្លេសបានលើកឡើងនោះគឺជាការពិតថាប្រជាធិបតេយ្យក្រិចសម័យបុរាណខុសពីប្រជាធិបតេយ្យនៅក្នុងសម័យកាលបច្ចុប្បន្នរបៀបដឹកនាំរបស់ក្រិចសម័យបុរាណត្រូវបានរៀបចំទៅតាមលក្ខណៈជាបរិយរដ្ឋតូចៗដែលមានប្រជាជនតិចប្រជាធិបតេយ្យក្រិចសម័យនោះគឺជាប្រជាធិបតេយ្យដោយផ្ទាល់ហើយមានតែបុរដ្ឋជាបរិយតែប៉ុណ្ណោះដែលអាចចូលរួមសម្រេចកិច្ចការរដ្ឋនិងជ្រើសរើសតំណាងរាស្ត្របានដោយផាសត្រីចេញពីកិច្ចការរបស់រដ្ឋក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះគោលគំនិតរួមនៃប្រជាធិបតេយ្យក្រិចគឺគោលការណ៍យកប្រជាជនជាធំពោលគឺរដ្ឋាភិបាលរបស់រាស្ត្រជ្រើសរើសដោយរាស្ត្រនិងដើម្បីរាស្ត្រនេះគឺជាគោលការណ៍ដែលមានឥទ្ធិពលបំផុតនៅក្នុងគំនិតនយោបាយនាសម័យកាលបច្ចុប្បន្ន
អាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ BizAdvisor ផ្ដល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា